ជម្រាបសួរបងប្អូនថ្ងៃនេះខ្ញុំបានមកដល់ភូមិដង្កោឃុំបឹងចាងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលជាបន្តទៀតខ្ញុំបាននាំក្មេងៗលេងហ្គេមបន្តទៀតហើយដែលហ្គេមនេះមានឈ្មោះថាទាយឈ្មោះ លើកឲ្យស្គាល់ដើម្បីកំអី1 2 3 1 2 3 2 3 ឈ្មោះហ្គេមទាយឈ្មោះ 1 2 3 នេះជាហ្គេមបន្តទៀតដែលមានឈ្មោះថាហ្គេមសាមគ្គីស្ដាប់ភ្លេងរាំតាមទៅហើយចាប់ភ្លេងយើងចូលក្នុងហ្នឹងឲ្យតន់ណណណឃើញហើយគាត់អោបគ្នាចូលក្នុងក្រដាសហ្នឹងឲ្យតន់អ្នកណាផុតជើងជន់ដល់ដីចាញ់ហើយនេះគេរាំទៀតហើយបន្ទាប់មកភ្លេងចប់លោតចូលក្នុងក្រដាសហ្នឹងនេះនេះអោបគ្នាសាមគ្គីគ្នាហ្គេមនេះជក់ចិត្តណាស់ក្មេងៗលេងសប្បាយមែនយើងឈរមើលហ្នឹងក៏អស់សំណើចជាមួយពួកគាត់ដែរពេលចប់ភ្លេងក៏លោតចូលហើយ ហើយគេបត់ក្រដាសហ្នឹងឲ្យទូចរហូតដល់អោបគ្នាក្រុមណាដែលប៉ុនប្រសពឆ្លាតអោបគ្នាជន់ក្រដាសហ្នឹងឲ្យជាប់តបមកឈ្នះក្រដាសហ្នឹងគេបត់តទៅទូចណាឥឡូវរាំទៀតហើយរាំកវែលក្រដាសហ្នឹងទៅពេលចាប់ភ្លេងលោតចូលទៀតណលោតចូលទៀតអាគេអោបគ្នាសាមគ្គីគ្នាអញ្ចឹងណាកុំឲ្យដួលកុំឲ្យជើងហ្នឹងប៉ះទៅក្រៅជន់ដី ឥឡូវពុកតែរំទៀតហើយកវែទៀតហើយជ្រុះអស់ប្រហែលក្រុមហើយនោះខ្លះរំចាក់ក្បាច់ល្អមើលមែនតែនគេសប្បាយរំភើបចិត្តអូចូលទៀតហើយទៀតនេះចូលណាចូលតន់ឈ្នះចឹងណាហើយអត់ឲ្យដួលទេ លើកដៃរួមលើកដៃ លើកដៃរួមហាឡេលូយ៉ាហាឡេលូយ៉ា ចេះ ខាងចុងកែហាឡេលូយ៉ាខាងចុងកែហាឡេលូ អត់កាយជើង ញីកាជើង អាចូលចូលចូលកាយជើងអើ ខាងចុងកែលើកដៃរួមហាឡេលូយ៉ា វ៉ា លើកដៃរួមលើកដៃរួម លើកដៃរួមហាឡេលូយ៉ា ហើយឥឡូវមិនតន់រកអ្នកឈ្នះឃើញទេជ្រុះអស់ច្រើនក្រុមហើយនឹងស្បើយតិចហើយនេះសល់តែប្រហែលក្រុមនេះណអូចូលទៀតហ្នឹងហើយចូលក្នុងក្រដាសលឿនឆ្លាតឆាប់ចាំនោះនេះបន្តទៀតហើយរំចាក់ក្បាច់ទៀតហើយចាំមើលអ្នកណាចូលក្រដាសតន់ហើយណាគេទប់អោបគ្នាជាប់ដោយមិនបាច់ដួលហើយជើងធ្លាក់មកក្រៅណែណែមួយកុមារីនេះក៏ចាក់ក្បាច់អូចូលចាញ់នេះជើងធ្លាក់មកដីហើយចាញ់មួយនៅសល់បីពីរក្រុមនោះតែគេឲ្យលេងរំទៅអត់អីទេតែសម្រាប់អ្នកដែលឈ្នះគេប្រកួតទៀតរហូតដល់តែរលឃើញអ្នកលេខ1 គងចំជើងក្បាលស្មាគងចំជើងតែកងចេញលើ អញ្ចឹងហ្គេមនេះបញ្ជាក់ថាមានគំនិតសាមគ្គីគ្នាមុននឹងមានជ័យជំនះត្រូវតែមានការតស៊ូរួបរวมគ្នា ធ្វើកិច្ចការអីក៏ដោយបញ្ជាក់ថាមនុស្សបើសាមគ្គីគ្នាអាចធ្វើអ្វីក៏បានដែរឃើញទេក្នុងចំណោមហ្នឹងមានក្មេងដែលឆ្លាតក្មេងដែលប៉ិនប្រសប់មានអំណោយទានទេពកោសលពីកំណើតមកណាហ្នឹងហើយគាត់ចេះម្ចាស់ការហើយគាត់ចេះលេងនាំគេលេងជក់ចិត្តមែនតើអរគុណអ្នកគ្រូដែលបាន ជួយក្មេងៗឲ្យចេះសាមគ្គីគ្នាហើយតែងតែនាំគេលេងបង្រៀនអប់រំចិត្តគេទូមានគេឲ្យជៀសឆ្ងាយពីគ្រឿងញៀនបិទនេះជាទំពាំងស្នងឫស្សីសម្រាប់ប្រទេសជាតិយើងហើយហ្នឹងហើយនេះគេកំពុងតែគៀងគ្នាហើយដើម្បីឲ្យបានជ័យជំនះនេះណានេះក្រុមកុមារីក្រុមកុមារានៅម្ខាងម្នាក់ អរងងក្បាលជើងអរងងអេគាត់ជើង អាទៀត ឥឡូវនេះគេជំរុះរកអ្នកឈ្នះឃើញហើយនេះលេខ1ក្រុមកុមារីនេះហើយក្រុមលេខ2ក្រុមយុវជនឬក៏ក្មេងៗនេះហ្នឹងហើយរកឃើញហើយនេះចែករង្វាន់ទឹកទឹកចិត្តអាហារសម្រន់នេះលេខ1 2ដងបានរង្វាន់ទៀតហើយអានេះលេខ3ឯក្រុមអាវលឿងនេះអត់ឈ្នះទេរង្វាន់លើកទឹកចិត្តចាហ្គេម3កន្លងទៅប្លែកប្លែកសបាយសបាយពួកគេបានលេងចម្រាញ់ជំរើសបានល្អនេះសិនអ្នកឈ្នះហើយក្រុមលឿងនេះអត់ឈ្នះទេនេះឥឡូវមានហ្គេមមួយទៀតហើយបងប្អូនគឺហ្គេមដេលីឡាហ្គេមដេលីឡាសាំសុនណាកុមារីមួយក្រុមកុមារាមួយក្រុមហើយចឹងហ្គេមនេះគឺចាស់ចាស់ក៏លេងបានយុវជនក៏លេងបានកុមារាកុមារីក៏លេងបានដែរលោកសាំសុនហើយនឹងនាងដេលីឡាហើយនឹងសត្វតោអ្នកណាធ្លាប់ស្គាល់ហ្គេមនេះ ពីរនាក់បីនាក់ហ្នឹងបីទុកបីអើអើពីរអើដៃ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 ពីរជើងជើងមួយ ពិតជាឆ្លាតដូចគ្នាឥឡូវគេកំពុងតែគិតថាត្រូវចេញសត្វអីនេះអ្នកគ្រូកំពុងតែរាប់ហើយនេះស្រីស្រីឈ្នះម្ដង តែឃើញខុសគ្នាទៅចាញ់ដែរតែស្មើពីរស្មើពីរស្មើពីរខាងនេះចាញ់វិញអញមួយស្មើស្មើអញអញពីរស្មើអត់មើលគេទេអត់មើលគេទេអញមិនចេះ ពីនោះថាទេ អត់ទេតែស្លាយទៅចឹងឡើយឧទាហរណ៍ទៅគេស៊ីងុំយើងចឹងដែរអើបី អេអេអូយសានអេ បីដល់ទៀតមួយពីរបី អាអរគុណច្រើនបងប្អូនដែលបានទស្សនាវីដេអូនេះពីដើមដល់ចប់សូមជួយគាំទ្រក្មេងៗផងដើម្បីឲ្យគាត់មានទឹកចិត្តសប្បាយរីករាយនាំគ្នាលេងបន្តទៀតនៅវគ្គក្រោយៗខ្ញុំនឹងផ្ដិតរូបភាពថតវីដេអូហ្គេមប្លែកៗនាំក្មេងៗលេងយកមកជូនបងប្អូនទស្សនាឲ្យបានជក់ចិត្តជក់អារម្មណ៍ជាបន្តបន្ទាប់នៅពេលវគ្គក្រោយនិងវីដេអូក្រោយៗទៀតសូមអរគុណសូមជម្រាបលា។